ជំរាបសួរពុកម៉ែបងប្អូនជុំរួមជាតិបងប្អូនទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះដែរយុវជនយើងខ្ញុំសូមធ្វើការអំពាវនាវទៅដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសឲ្យជួយរកជំនួយមូលនិធិសម្រាប់កសាងសាលារៀនដែលនៅតំបន់អរ៉ែងនៅខេត្តកោះកុងនៅទីនេះដែរគឺយើងក្រខ្សត់ខ្លាំងណាស់ពីព្រោះនៅសាលារៀនទាំងអស់នេះគឺមានការបាក់បែកនិងខូចខាតស្ទើរតែទាំងស្រុងហើយដូច្នេះគឺទិដ្ឋភាពទាំងនេះសូមឲ្យបងប្អូន ទាំងក្នុងប្រទេសជួយពួកគាត់ផងពីព្រោះពួកគាត់នេះគឺគាត់ជាជនជាតិភាគតិចចូលដូច្នេះគាត់ចង់មានការសិក្សាដោយបងប្អូនដទៃទៀតដែរប៉ុន្តែដោយថាគាត់ទី1ខ្វះខាតអគារសាលារៀនទី2នោះគឺខ្វះខាតអ្នកមានចំណេះដឹងដូចជាអ្នកគ្រូលោកគ្រូប៉ុន្តែអ្វីដែលសំខាន់នោះគាត់ចង់បានអគារសាលារៀនហើយដូចជាគេអាចចាត់ស្ដែងអាចគាត់អត់មានអសរឬក៏សម្ភារៈសិក្សាគ្រប់គ្រាន់នោះទេ ដូច្នេះខ្ញុំសូមអំពាវនាវលោកដៃទាំងស្វេទៅដល់បងប្អូនទាំងនៅក្នុងនិងក្រៅប្រទេសឲ្យជួយពួកគាត់ផងបាទឥឡូវនេះសូមឲ្យបងអាលិចដែលគាត់ធ្វើទីក្តីអំពាវនាវបងខ្ញុំក៏សូមអំពាវនាវឲ្យប្រជាជនខ្មែរក្នុងស្រុកនិងក្រៅស្រុកជួយរកកន្លែងដល់ជាបរិបទតំបន់នេះដើម្បីមានលទ្ធភាពកសាងសាលារៀនទៅបន្ទប់សម្រាប់សាលារៀនមួយទៀតនិងជួយជុំជាមួយនឹងនៅទី2 ក៏យើងបានឃើញហើយនៅក្នុងសាលារៀនអត់មានកន្លែងអង្គុយស្រួលហើយនឹងម្យ៉ាងទៀតសូមបរិយាសម្រាប់ការសិក្សាដូចជាសភុនំបិចក៏ខ្វះខាតធ្ងន់ធ្ងរដែរហើយនឹងគោលបំណងយើងចង់ជួយជុលសាលារៀនហ្នឹងដើម្បីបង្ហាញឲ្យក្រុមហ៊ុនចិនឈ្មោះឆៃណាហ្គូឌៀនដែលមានគោលបំណងមកជួយវិរិយអគ្គិសនីបង្ហាញថាតំបន់ហ្នឹងគឺបាច់ទួលវិរិយអគ្គិសនីតំបន់ហ្នឹងយើងកំពុងតែអភិវឌ្ឍព្រោះណៃអស់ហើយបាទអញ្ចឹងណាយណា ខ្ញុំជាប់ផៃទេគេនិយាយគាត់រឿងអីទៅផៃអូយខ្ញុំតែគេនិយាយមែនទេ តែខ្ញុំតាមទៅនឹងអីគេគាត់តែឃើញសោះគេអូបន្ថែមរាប់លាន